ជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាជាពិសេសប្រិយមិត្តអ្នករៀនភាសាអង់គ្លេស So welcome back to my YouTube channel English with Visal. So today we're gonna jump into number 9 and our expression number 9 here is get better. So now let's go for the whole part of this expression. So now let's go and learn together. Alright, as you can see on the screen here, our expression is about get better. Chẳng get better នេះមានន័យថា improve មានន័យថាឲ្យប្រសើរឡើងចឹងអត្ថន័យរបស់វាដែលក្តោបរួមហ្នឹងគឺមានន័យថាឲ្យប្រសើរឡើង get better មានន័យថាយើងចង់ឲ្យអ្នកណាម្នាក់ប្រសើរឡើងផ្នែកអីមួយចឹងណា Alright. So to use get better here we can use in different contexts. Okay, so now as you can see here I put number, okay, number one here. Okay, it's about health. ចឹងទី1គឺនិយាយអំពីសុខភាពអញ្ចឹងនៅពេលដែលតាក់ទងនឹងសុខភាពក៏យើងអាចប្រើជាមួយនឹង get better នេះបានដូចគ្នា So now let's go to example. I have two example here. So number 1, I had a bad cold but I get better quickly. ខ្ញុំផ្ដាសាយខ្លាំងក្រក់មែនទែន but I get better quickly ប៉ុន្តែខ្ញុំជាលឿនអញ្ចឹងណា Number 2, I hope you get better soon. I hope you get better soon មានន័យថាខ្ញុំសង្ឃឹមថាអ្នកនឹងឆាប់ជាសះស្បើយឆាប់ឆាប់ជាសះស្បើយបាទអញ្ចឹងចំពោះ situation ទី1នេះបងប្អូនត្រូវចាំថា get better កាលណាយើងប្រើ clear នេះគឺយើងចង់ឲ្យស្ថានភាពហ្នឹងវាល្អប្រសើរអញ្ចឹងណាយើងចង់ឲ្យវា improve អញ្ចឹងកន្លែងតាក់ទងនឹង health នេះបងប្អូនអានកន្លែងនេះមកបាទចឹងតាក់ទងនឹង health នេះគឺមានន័យថាយើងចង់ wish someone a speedy recovery from an illness or injury មានន័យថាយើងប្រាថ្នាឲ្យអ្នកណាម្នាក់ឆាប់ជាពីជំងឺឬក៏របួសអីមួយចឹងណាចឹង situation ទី1គឺបែបនេះ So now let's go to situation number 2. Okay, so បងប្អូនទាំងអស់គ្នា so the situation number 2 is about skill improvement. So skill improvement នេះគឺតាក់ទងទៅនឹងការ improve ការធ្វើឲ្យប្រសើរឡើងតាក់ទងជំនាញការធ្វើអីមួយចំណេះជំនាញអីមួយ Now let's see the example. With practice you will get better at playing the piano. ជាមួយនឹងការអនុវត្តអ្នកនឹង get better មានន័យថាប្រសើរឡើងជំនាញផ្នែកលេង piano ក្នុងការលេង piano ជាដើមណាអញ្ចឹង playing the piano here is the skill, right? អញ្ចឹងវាតាក់ទងនឹងជំនាញអញ្ចឹងយើងប្រើ get better មានន័យថាពីមុនហ្នឹងគឺគាត់អត់ប៉ិនប្រសពទេអត់សូវប៉ិនប្រសពក្នុងការលេង piano ហ្នឹងទេប៉ុន្តែជាមួយនឹងការអនុវត្ត with practice គឺគាត់នឹង get better មានន័យថា improve គាត់នឹងប្រសើរឡើងអញ្ចឹងណាអញ្ចឹង situation នេះគឺបងប្អូនត្រូវចាំថានេះ the example demonstrate using the expression to indicate improvement in a particular skill or ability មានថាយើងប្រើនៅក្នុងករណីដែលយើងចង់ស្ដារស្ថានភាពតាក់ទងទៅនឹងskill ដែលជាជំនាញឬក៏សមត្ថភាពណាមួយអញ្ចឹង situation នេះគឺយើងអាចប្រើ get better ដូចគ្នាដែរអាហ្នឹងគឺបងប្អូនអាចកំណត់ចំណាំបាន So now let's go to number 3. The situation number 3. Okay, so the situation number 3 as you can see here it's the situational improvement. So the situational improvement here mean that you want to improve the difficult situation អញ្ចឹងទី3គឺគេហៅថា situational improvement គឺយើងចង់ឲ្យស្ថានភាពដែលអាក្រក់ហ្នឹងវាប្រសើរឡើងវិញអ
ចឹងយើងប្រើស្ថានភាពហ្នឹងយើងប្រើ get better បានដូចគ្នា Now let's see the example Okay things will get better just hang in there Thing មានថាអ្វីៗវានឹងល្អឡើងវិញទេវានឹងល្អឡើងវានឹងប្រសើរឡើង just hang in there នៅហ្នឹងហើយអត់អីទេណាចឹងក្នុងន័យនេះគឺនេះ to convey optimism convey optimism មានន័យថាយើងចង់បញ្ជាក់ប្រាប់នរណាម្នាក់យើងចង់បញ្ចុះបញ្ចូលគាត់ថាតកតងនឹងឲ្យគាត់គិតរឿងសុទិដ្ឋិនិយមមានន័យថាគិតរឿងល្អៗណាកុំឲ្យគាត់ព្រួយបារម្ភកុំឲ្យគាត់ភ័យខ្លាចអីក្នុងស្ថានភាពដែលលំបាកអញ្ចឹងណានេះ about earn improvement in a difficult time អញ្ចឹងយើង convey optimism about earn improvement in a difficult time មានន័យថាយើងបញ្ចុះបញ្ចូលដោយយើងប្រើ optimism មានន័យថាសុទិដ្ឋិនិយមគំនិតសុទិដ្ឋិនិយមគំនិតល្អៗអំពីការឬក៏ភាពប្រសើរឡើងនៅក្នុងthe difficult time មានន័យថានៅក្នុងពេលដែលវាលំបាកអញ្ចឹងណាអញ្ចឹងយើងអាចប្រើ get better នៅក្នុង situational improvement Okay so now go to one more situation យើងទៅស្ថានភាពមួយទៀត one more contact ទៅបរិបទមួយទៀត Okay let's go Okay so number 4 here it is about emotional well-being ចឹង emotional well-being នេះគឺតកតងនឹងសុខុមាលភាពផ្នែកអារម្មណ៍ណាផ្នែកស្ថិរអារម្មណ៍បងប្អូនអរគ្នា Now let's see the example after counseling បន្ទាប់ពីការពិគ្រោះយោបល់ជាមួយនឹងអ្នកជំនាញមកអញ្ចឹងណា She started to get better emotionally នាងក៏ចាប់ផ្ដើមប្រសើរហើយអញ្ចឹងណាយើងនិយាយស្រួលស្ដាប់អញ្ចឹងណាបាទអញ្ចឹងក្នុងន័យនេះនេះ to describe an improvement in emotional well-being មានន័យថាយើងពិពណ៌នាយើងនិយាយយើងរៀបរាប់អំពីភាពប្រសើរឡើងនៅក្នុងសុខុមាលភាពផ្នែកស្ថិរអារម្មណ៍បាទអញ្ចឹងនៅពេលដែលយើងប្រើនៅក្នុង context emotional well-being នេះណាអញ្ចឹងយើងអាចប្រើ get better បាន for the improvement Okay អញ្ចឹងបងប្អូនឃើញទេអ្វីៗគឺតកតងនឹង improve រហូតមែនទេ get better ហ្នឹងគឺមានន័យបែបហ្នឹង Okay so let's go to number 5 Alright so yes number 5 here it's about product and service quality មានន័យថាតកតងនឹងគុណភាពនៃផលិតផលឬក៏សេវាកម្ម now go with example we are constantly working to get better at delivering high quality product ពួកយើងកំពុងតែមមាញឹកមានន័យថាធ្វើឲ្យប្រសើរឡើងតកតងទៅនឹងការផលិតproduct មានន័យថាផលិតផលដែលវាមានគុណភាពខ្ពស់ណាអញ្ចឹងនៅក្នុង context នេះបងប្អូន in this context is that mean to improve the quality of product or service right អញ្ចឹងនៅក្នុង context នេះគឺមានន័យថាយើងចង់ improve ធ្វើឲ្យប្រសើរឡើងទៅលើគុណភាពនៃផលិតផលឬក៏ product របស់យើងអាហ្នឹងក៏យើងអាចប្រើ get better ដូចគ្នាដែរអញ្ចឹងណា easy everyone okay hope you will learn with get better here so go to number 6 okay so number 6 here it's about recovery from setback so what does it mean setback setback refer to like for example like obstacle like when you want to achieve something but you cannot achieve because of the obstacle នៅពេលដែលយើងចង់ធ្វើអ្វីមួយយើងអាចសម្រេចបានណាដោយសារតែ setback ហ្នឹងគឺលក្ខណៈថាobstacle មានន័យថាផលដែលវារារាំងយើងមិនឲ្យសម្រេចអីមួយអញ្ចឹងណាឧបសគ្គដែលរារាំងអញ្ចឹងណាអញ្ចឹងដល់ពេលដែលយើង recovery មានន័យថាយើងដោះស្រាយឧបសគ្គនឹងបានហើយហ្នឹងអានឹងឯងយើងអាចប្រើ get better បាននៅក្នុង context ហ្នឹងហើយនៅយើងមើលឧទាហរណ៍ដល់អ្នកគ្នា Look at the example after the setbacks he worked hard to get better and succeeded បន្ទាប់អំពី
បញ្ហាពីឧបសគ្គហ្នឹងមកគាត់ work hard គាត់ធ្វើការកាន់តែខ្លាំងឡើង to get better មានន័យថាដើម្បីឲ្យប្រសើរឡើងហើយនឹងទទួលបានជោគជ័យអញ្ចឹងនៅក្នុង context នេះបងប្អូនមើលមកកន្លែងនេះទាំងអស់គ្នា it means that to describe overcoming a setback មានន័យថាយើងចង់ពិពណ៌នាយើងចង់បញ្ជាក់យើងចង់និយាយអំពីការដែលយើងឆ្លងកាត់ឧបសគ្គហើយនេះ and achieve improvement បន្តមកគឺយើងជោគជ័យទៅលើរឿងដែលយើងធ្វើហ្នឹងអញ្ចឹងយើងប្រើ get better នឹងបានអញ្ចឹងទី6ត្រឡប់មកវិញគឺ recovery from setback okay so you can just get better now here we go with number 7 is about relationship តើតើនឹងទំនាក់ទំនង example communication is key to making things get better between us មានថាសម្រាប់ពួកយើងមានតែការនិយាយគ្នាទេដែលអាចធ្វើឲ្យវាប្រសើរឲ្យធ្វើអ្វីៗឲ្យប្រសើរឡើងមានន័យថាការនិយាយគ្នាការជជែកគ្នានេះឯងវាគឺជាគន្លឹះដែលធ្វើឲ្យយើងនឹងប្រសើររវាងពួកយើងនឹងធ្វើឲ្យវាប្រសើរឡើងមានតែការចរចាគ្នាការជជែកគ្នាទេអញ្ចឹងណា so in this context it means that it's about improving relationship គឺតកតងនឹងការធ្វើឲ្យប្រសើរឡើងនៃទំនាក់ទំនងមិនថាស្នេហាសាច់ញាតិឬក៏អីទេអញ្ចឹងណាឲ្យតែទំនាក់ទំនង relationship នេះ so thank you everyone for your attention see you in the next video and don't forget to subscribe for more lesson for more new expression so see you in the next video again thank you